ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាខណៈពេលដែលចនន្តៈអរុនរស្មីកំពុងឡាយយំកោសៈទិដ្ឋសុធារីក៏បានធ្វើរឿងនេះដែរចាសជាការពិតណាស់ជឿជាក់ថាប្រិយមិត្តបានជម្រាបរួចមកហើយ ថានៅកាលពីថ្ងៃទី28ខែសីហាឆ្នាំ2021មួយយប់មិញនេះមានការភ្ញាក់ផ្អើលពីពេញបណ្ដាញសង្គមហ្វេសប៊ុកបន្ទាប់ពីឃើញតារាហ្វេសប៊ុកចនន្តៈអរុនរស្មីក្រោយបែកបាក់ស្នេហានិងតារាចម្រៀងស្រីទិដ្ឋសុធារីប៉ុន្មានថ្ងៃស្រាប់តែបានធ្វើការឡាយវីដេអូទាំងទឹកភ្នែកហូរសស្រាក់ឈឺចិត្តស្អិតទ្រូងខ្លាំង រហូតដាច់ចិត្តទាញកន្ត្រៃកាត់សក់ចោលខ្ទេចបង្ហាញពីចិត្តស្មោះចំពោះអតីតសង្សារជាស្ដែងផងដែរនោះខណៈនោះងាកទៅមើលតារាស្រីទិដ្ឋសុធារីវិញក្រោយឃើញអតីតសង្សារឡាយវីដេអូយំក៏គ្រូបែបនេះភ្លាមនោះក៏បានឃើញរូបនាងបានចូលទៅខមមិនពីក្រោមវីដេអូ ជាបន្តបន្ទាប់ជាមួយនឹងចិត្តអន្តរសាខឹងសម្បាយ៉ាងខ្លាំងដែលបានធ្វើឲ្យដឹងថារូបនាងបានប្រាប់ឲ្យអតីតសង្សារបិទការឡាយភ្លាមៗព្រមទាំងធ្វើការខលទៅលោកជាច្រើនដងទៀតតែបែរជាលោកមិនលើកសោះដោយបន្តឡាយវីដេអូយំរៀបរាប់លើបណ្ដាញសង្គមដដែល ដែលឡាយទៀតសោតពេលនោះដែរទាំងបណ្ដាមហាជនអ្នកគ្រប់គ្រងលើបណ្ដាញសង្គមនិងសិល្បករសិល្បករនីជាច្រើននៅតែបន្តធ្វើការខមមិនលួងលោមដល់តារាហ្វេសប៊ុករូបនេះឲ្យរឹងមាំឡើងគ្រប់គ្រប់គ្នាចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា